ម៉ាស៊ីនអាហារដូចជាម៉ាស៊ីនបកសម្បកចាម៉ាស៊ីនអាំង15លីត្រចាម៉ាស៊ីនបឺតអ៊ុតចាមុខកាត់2ទឹកកន្លះម៉ាស៊ីនបឺតអ៊ុតមុខកាត់3ទឹកវែងចាហើយនឹងថង់បឺតអ៊ុតគ្រប់ទំហំចាម៉ាស៊ីនស្លាយដំឡូងបារាំងប្រអប់ដឹកជញ្ជូនអាហារម៉ាស៊ីនហាន់សាច់កកចាម៉ាស៊ីនមើលជាតិស្ករក្នុងទឹកឃ្មុំឬផ្លែឈើចាម៉ាស៊ីនខ្លងកម្ដៅចាឬក៏យើងខ្លងបេចាម៉ាស៊ីនអ៊ុតលេខ200ម៉ាស៊ីនអ៊ុតលេខ300ចាម៉ាស៊ីនអ៊ុតមុខកាត់លេខ400និងម៉ាស៊ីនអ៊ុតអូតូចាឥឡូវចូលដល់ម៉ាស៊ីនបកសម្បកខ្ទឹមសចាទឹកឃ្មុំសុទ្ធធានាជូន100%ចាស្ករក្លុយកូចាអំបិលម្រេចចារបស់កូនខ្មែរសុទ្ធចាម៉ាស៊ីនកិនម៉ត់ចាមួយខាំខ្នាតមួយខាំចាកិនម៉ត់ដែរម៉ត់ខៃហ្មងគឺខ្នាត3គីឡូចាម៉ាស៊ីនគៀបទឹកផ្លែឈើខ្នាតអាជីវកម្មចាបំពង់ទឹកក្តៅចំណុះ25លីត្រចាម៉ាស៊ីនទឹកក្លុកអាជីវកម្ម3លីត្រចាចៅកូកាហ្វេអូតូម៉ាស៊ីនភ្ញាស់សុទ្ធ112គ្រាប់ម៉ាស៊ីនសម្ងួត6ជាន់ម៉ាស៊ីនសម្ងួត12ជាន់ម៉ាស៊ីនសម្ងួតចា16ជាន់ម៉ាស៊ីនសម្ងួត20ជាន់ម៉ាស៊ីនសម្ងួត30ជាន់និងម៉ាស៊ីនសម្ងួត80ជាន់។